តើទំនាក់ទំនងរវាងចិននិងហ្វីលីពីនបានឈានដល់ដំណាក់កាលណាហើយមកទល់នឹងពេលនេះបញ្ហាចំនួនសមុទ្រចិនខាងត្បូងរវាងចិននិងហ្វីលីពីនកំពុងឡើងកម្ដៅឡើងវិញនៅក្រោមរដ្ឋបាលរបស់លោកប្រធានាធិបតី Ferdinand Marcos នៅប្រហែលខែចុងក្រោយនេះប្រទេសហ្វីលីពីននិងចិនបានចោទប្រកាន់គ្នាទៅវិញទៅមកជាពិសេសគឺក្រោយពេលដែលផ្ទុះបាតុភិបហិង្សាមួយកាលពីខែមិថុនាកន្លងទៅនេះកងឆ្មាំការពារសមុទ្ររបស់ប្រទេសទាំងពីរកំពុងបង្កើនសកម្មភាពកាន់តែសកម្មនៅក្នុងតំបន់ចំនួនដែលធ្វើឲ្យមានការចោទជាសំណួរថាតើមកទល់ពេលនេះទំនាក់ទំនងរវាងប្រទេសទាំងពីរបានឈានដល់ដំណាក់កាលណាហើយតទៅនេះក្រុមការងារលំអិតនឹងនេះដូចតទៅនៅក្នុងបទអត្ថាធិប្បាយមួយរបស់កាសែត People Daily ដែលគេដឹងថាគឺជាកាសែតរបស់បកកុម្មុយនីសចិនបានរំលឹកប្រទេសហ្វីលីពីនថាទំនាក់ទំនងរវាងចិននិងប្រទេសហ្វីលីពីនកំពុងស្ថិតនៅលើផ្លូវបំបែកដោយសារបញ្ហាចំនួននៅសមុទ្រចិនខាងត្បូងបញ្ហានេះបានជំរុញឲ្យប្រទេសចិនស្នើឲ្យហ្វីលីពីនពិចារណាឲ្យបានម៉ត់ចត់អំពីអនាគតនៃទំនាក់ទំនងរវាងប្រទេសទាំងពីរនៅក្នុងរយៈពេលចុងក្រោយប្រទេសហ្វីលីពីននិងចិនបានចោទប្រកាន់គ្នាទៅវិញទៅមកជាបន្តបន្ទាប់និងកាន់តែញឹកញាប់ក្រោយមានការប៉ះទង្គិចគ្នាដោយហិង្សាបានផ្ទុះឡើងកាលពីខែមិថុនាកន្លងទៅដែលបណ្ដាលឲ្យនាវិកហ្វីលីពីនម្នាក់បានបាត់បង់ម្រាមដៃឧបតហេតុនេះបានគ្របដណ្ដប់លើកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសទាំងពីរក្នុងការកសាងទំនុកចិត្តឡើងវិញនិងគ្រប់គ្រងការប្រឈមមុខដាក់គ្នាឲ្យកាន់តែប្រសើរឡើងរួមទាំងការបង្កើតខ្សែទំនាក់ទំនងថ្មីដើម្បីកែលម្អការដោះស្រាយចំនួនដែនសមុទ្រនេះបទអត្ថាធិប្បាយរបស់សារព័ត៌មានដដែលនេះបានលើកឡើងថាទំនាក់ទំនងចិននិងហ្វីលីពីនកំពុងឈរនៅត្រង់ផ្លូវបំបែកដែលប្រទេសទាំងពីរត្រូវជ្រើសរើសដើម្បីដើរការសន្ទនានិងការពិគ្រោះយោបល់អាចជាជម្រើសដ៏ត្រឹមត្រូវព្រោះគ្មានផ្លូវចេញពីចំនួនតាមរយៈការប្រឈមមុខដាក់គ្នានោះទេកាសែតនេះបានសរសេររៀបរាប់ទៀតថាទីក្រុងម៉ានីលគួរតែពិចារណាឲ្យបានម៉ត់ចត់អំពីអនាគតនៃទំនាក់ទំនងរវាងចិននិងហ្វីលីពីននិងធ្វើការជាមួយប្រទេសចិនដើម្បីជំរុញទំនាក់ទំនងទ្វេភាគីឲ្យត្រឡប់មករកផ្លូវត្រូវវិញមកទល់ពេលនេះទីក្រុងប៉េកាំងកំពុងមានចំនួនដែនសមុទ្រនៅសមុទ្រចិនខាងត្បូងជាមួយនឹងហ្វីលីពីនប្រ៊ុយណេម៉ាឡេស៊ីតៃវ៉ាន់និងវៀតណាមកណ្ដាលដែលផ្លូវទឹកនៅក្នុងតំបន់នោះគឺជាច្រកសមុទ្រដ៏សកម្មសម្រាប់ពាណិជ្ជកម្មដែលមានតម្លៃសរុបដល់ទៅ3ត្រីលានដុល្លារហើយក៏ជាតំបន់ដែលគេជឿជាក់ថាជាតំបន់សម្បូរទៅដោយប្រេងនិងអូស្ម័នធម្មជាតិក៏ដូចជាស្តុកមច្ឆាសមុទ្រដែលមានតម្លៃដ៏មហាសាលផងដែរ